Busted Cambodia. We are the battle. Sapada TV.ឥឡូវនេះសូមបន្តជាមួយធីមកញ្ញាមួយក្រុមទៀតខុសកញ្ញាកំពុងតែសម្រេចចិត្តជ្រើសរើសកូនក្រុម3រូបទៀតឲ្យជ្រើសប្រកួតគ្នាមិនដឹងជាអ្នកណាត្រូវប៉ះជាមួយអ្នកណាទេនៅក្នុងពេលនេះដូច្នេះគូបន្តទៀតតម្រូវទៅលើចន្ទធារាត្រូវជ្រៀងរួមគ្នាជាមួយនឹងសុធារាធារាទាំងពីរត្រូវជួបជាមួយនឹងរតនាទេពីអូខេយើង3នាក់បានស្គាល់គ្នាហើយណាខ្ញុំសង្កេតឃើញថាចន្ទធារាសុធារានិងទេពីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការជួបគ្នានៅក្នុងវគ្គ The Battle នេះនៅវគ្គ The Battle Edition សប្តាហ៍ទី6សឿនសុធារាបានបញ្ចេញទឹកដមសម្លេងនិងកាយវិការក្រមិចក្រមើមតាមរយៈមាត់រមាស់ខ្នងនាងបានទទួលបីក្អីពីខុសទាំង3រូបនាងតូចបានជ្រើសរើសខុសកញ្ញាទាំងក្តីរីរីបំផុតខ្ញុំយកខូចកញ្ញាប្រចាំធីរាបានបញ្ចេញសមត្ថភាពច្រៀងនៅក្នុងវគ្គ The Black Vision សប្តាហ៍ទី3មានតូចច្រៀងបាត់មរតកដើមឆ្នាំ31បានធ្វើឲ្យរំភើបតែម្ដងបីក្អីវិលទៅរកនាងតូចតែនាងតូចសម្រេចចិត្តចូលរួមជាមួយខូចកញ្ញាបានយល់ពីសប្តាហ៍ទី1ទេពីច្រៀងយ៉ាងពីរោះនិយាយថាកត្រាឆាតតែម្ដងនៅក្នុងពេលនោះនាងតូចរាប់ផងច្រៀងផងធ្វើឲ្យខុសច្បាប់ទៅ3រូបពេញចិត្តទទួលយកទេពីជាកូនប្រុសខុសកញ្ញាជាអ្នកដែលទទួលបានទេពីជាកូនប្រុសបន្ទាប់ពីការបញ្ចុះបញ្ចូលជាយូរមកយេខ្ញុំសប្បាយចិត្តណាស់ដែលបានចាប់គូជាមួយគាត់ហើយក្រុមខ្ញុំសត្វតែស្រីស្រីពួកខ្ញុំនឹងធ្វើឲ្យបាត់ជំនាញមួយនេះឲ្យកាន់តែអស្ចារ្យយេស៊ូស៊ូហើយទេពីធីរាបងស្រីតូចទាំង3រូបកំពុងតែរីករាយជាមួយការហាត់សមជាលើកដំបូងរបស់ពួកគេជាការហាត់សមជាមួយឆាណូវាជាឱកាសលើកដំបូងរបស់ពួកគេដែលទទួលការបង្រៀនពីខូចកញ្ញារមមិនឆ្អែតទេគឺជាបាត់ជំនាញបាត់ដែលធ្វើឲ្យពួកគាត់ទាំង3នាក់មានការចាប់អារម្មណ៍យ៉ាងខ្លាំងគាត់របស់ខ្ញុំបានដាក់បទចម្រៀងខ្មែរឲ្យខ្ញុំចំណងទូថារួមមួយឆ្អែតទេហើយខ្ញុំមានការភ្ញាក់ផ្អើលជាខ្លាំងចង់រួមចង់វិញណាខ្ញុំចូលចិត្តច្រៀងបទនឹងហើយវាជាចង្វាក់ដែរខ្ញុំចូលចិត្តរួមខ្ញុំរួមបានទាំងងខ្ញុំពីមុនមកធ្លាប់ច្រៀងតែម្នាក់ឯងឥឡូវខូចបានឲ្យច្រៀង3នាក់ខ្ញុំពិតជាមានអារម្មណ៍ភ័យខ្លាំងមែនទែនអាកកូរីបាំបោឆាឆាឆាយើងឲ្យច្បាស់ប្រូម្នាក់ម្នាក់ចាំកលាស់ពាក្យឲ្យបានច្បាស់កុំឲ្យនៅពេលដែលសំជាមួយនឹងឆាណូខ្ញុំសង្កេតឃើញថាពួកគាត់ដូចជាមានការខំប្រឹងប្រែងខ្លាំងណាស់ក៏ប៉ុន្តែហាក់ដូចជាជួបជាមួយនឹងបញ្ហាខ្លះៗជាមួយនឹងការប្រើប្រាស់អក្សរាវិរុទ្ធដោយសារតែពួកគាត់នៅក្មេងៗពេកនៅពេលដែលខ្ញុំហាត់សំជាមួយចន្ទធារាហើយនិងសុធារាខ្ញុំភ័យខ្លាចពីព្រោះពួកគាត់មានសំឡេងខ្លាំងហើយខ្ញុំអត់ដាច់ច្រៀងខ្មែរទេប៉ុន្តែខ្ញុំនឹងធ្វើបែបដើម្បីឲ្យច្រៀងពីរោះជាងពួកគាត់សប្បាយមែនក៏ប៉ុន្តែខ្ញុំនៅតែមានភាពជឿជាក់ថាពួកគាត់នឹងវិវត្តខ្លួនបានយ៉ាងល្អចិត្តតាជុំតែរោទោះជាមានចំណុចអវិជ្ជមានមួយចំនួនតែខុសកញ្ញាកំពុងជួយពួកគេជំនះរាល់ឧបសគ្គទាំងនោះច
ូលមកដល់ការសំជាមួយមីនីបែនម្នាក់ម្នាក់សបាយមិនខ្វល់ខ្វាយអ្វីទាំងអស់ដឹងតែមួយគត់គឺសំច្រៀងនិងរាំតិចៗតាមចង្វាក់ភ្លេងទស្សនភាពនេះបានធ្វើឲ្យខូចកញ្ញាញញឹមបិទមាត់មិនចិត្តតែម្ដងចន្ទធីរាសុធីរានិងទេពីហាក់ដូចជាសបាយរីករាយជាមួយនឹងការហាត់សំជាមួយនឹងបែនជាមួយនឹងឆាកជាមួយនឹងភ្លើងជាមួយនឹងបទចម្រៀងរបស់គាត់ក៏ដូចជាជាមួយនឹងខ្ញុំដូចគ្នាពេលខ្ញុំហាត់សំជាមួយនឹងភ្លេងវាធ្វើឲ្យខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយធ្វើឲ្យខ្ញុំក្លាហានជាងមុនចិត្តតាចំតែរោខ្ញុំសប្បាយចិត្តមែនទែនដែលខ្ញុំបានហាត់សំជាមួយនឹងភ្លេងប៉ុន្តែមិនងាយស្រួលទេខោរឺរឺមិនចៃទេពេលច្រៀងជាមួយ band ខ្ញុំច្រៀងអសិរច្បាស់ឧទាហរណ៍ក្លែងចង្វាក់ណាខ្ញុំចូលចិត្តនិយាយតែចង្វាក់តែមានកញ្ញាបត់ឲ្យខ្ញុំនិយាយចង្វាក់វិញចង្រួមចង្វាក់go go ru bambo cha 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 tong rom tong ma បើទោះជាជួបបញ្ហាខ្លះខ្លះទៅលើការប្រើប្រាស់អក្សរវិរុទ្ធក៏ដូចជាកលលៃផ្លាស់ប្ដូរនៃការច្រៀងរវាងគ្នានឹងគ្នាពីមួយកលលៃទៅមួយកលលៃក៏ដោយតែខ្ញុំនៅតែសង្ឃឹមថាពួកគាត់នៅតែខំប្រឹងប្រែងនៅក្នុងការវឹកហាត់ឲ្យកាន់តែល្អប្រសើរជាងនេះពេលពីយល់អើយពេលដែលគាត់បង្រៀនខ្ញុំខ្ញុំត្រូវខិតខំស្ដាប់គាត់ពីព្រោះខ្ញុំចង់ជួបមិនសូវទាំង3រូបនេះបន្តសំនៅលើឆាកធំជាមួយភ្លេងខុសកញ្ញាតែងតែរៀបចំឲ្យកុមារី3រូបនេះត្រូវធ្វើយ៉ាងណាខ្លះនៅលើឆាកនៅ Battle មើលទៅការហាត់សំរបស់ពួកគេសប្បាយហើយរលូនមែនទែនហាឡាឡាមិនចៃទេហាគីហាឡាហាឡាខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែនពីព្រោះខ្ញុំបានហាត់សំជាមួយនឹងភ្លេងហើយភ្លេងនោះក៏ជាភ្លេងមែនទែនហើយខ្ញុំក៏សប្បាយចិត្តដែរសប្បាយជាមួយនឹងការហាត់សំនៅថ្ងៃនេះខ្ញុំរួមបាត់ទាំងអងខ្ញុំគិតថាការច្រៀងរបស់ខ្ញុំជាមួយចន្ទធីរានិងសុធីរាបានល្អហើយខ្ញុំច្រៀងតាមចង្វាក់អេយកជើងមុននឹងផ្លេចអូខេដល់កន្លែងនោះដើរដល់ទៅក្រោយចាំខ្ញុំទៅទៅឈិងណែលើកไมโครโฟนចែកក៏បានណាមិនចាំកន្លែងខ្លួនឯងច្រៀងបានល្អមែនតើសូមសរសើរអញ្ចឹងឥឡូវមួយទៀតអត់ទៅល្អជាងនឹងទៀតក្រុមនេះគឺពោពេញទៅដោយភាពក្រមិចក្រមាមនរាល់ពេលហាត់សមពីពួកគាត់តែងតែបង្កើតនូវភាពសប្បាយរីករាយហើយអ្វីដែលរឹតតែអស្ចារ្យគឺពួកគាត់តែងតែវិវត្តខ្លួនទៅមុខជាបន្តបន្ទាប់ការហាត់សមរបស់ពួកគាត់មានការរីកចម្រើនគួរឲ្យកត់សម្គាល់ហើយខ្ញុំសង្ឃឹមថាគាត់ទាំង3នាក់នឹងធ្វើឲ្យទស្សនិកជនពេញចិត្តជាមួយគាត់ដូចជាវាតមុនម្យ៉ាងកុមារីតូចតូចជ្រើសរើសសម្លៀកបំពាក់និងតុបតែងខ្លួនសមសួនតែម្ដងនៅពេលបន្តិចទៀតនេះខ្ញុំនឹងឡើងទៅបញ្ចេញសមត្ថភាពជាមួយនឹងមិត្តភ័ក្ដិហើយខ្ញុំនឹងតាំងចិត្តជួយឲ្យបានកាន់តែអស្ចារ្យហើយឲ្យមានកញ្ញាជួយរៀបយកខ្ញុំឲ្យបានខ្ញុំបានខំប្រឹងអស់ពីសមត្ថភាពហើយខ្ញុំនឹងធ្វើឲ្យខូចកញ្ញាជ្រើសរើសខ្ញុំទៅវគ្គបន្តខ្ញុំនឹងខំអស់ពីសមត្ថភាពហើយធ្វើមិនឲ្យខ្ញុំជឿត្រូវចង្វាក់ហើយខ្ញុំនឹងសង្ឃឹមថាគូកញ្ញាអាចយកខ្ញុំទៅវគ្គឡើងសុខបានអូហាហាហាចង់តែរំអូយរំណៃសិនរំណៃសិនចាជំរាបសួរអូយឲ្យរំអត់ឆ្អែទេហ្នឹងហ៎ហើយបាត់ចម្រៀងហ្នឹងសមទៅរលូនហើយនៅហើយអូខេចាំត្រៀមខ្លួនណាដល់ពេលវេលាសំខាន់ណាអីតាប្រិមត្តរដ្ឋនិជនជាបន្តនេះគឺជាការប្រកួតដែលស្ថិតនៅក្នុងធីមកញ្ញា
តម្រូវទៅលើកុមារីនៅក្នុងរាជធានីភ្នំពេញរិទ្ធចាន់ធីរ៉ាកុមារីរិទ្ធចាន់ធីរ៉ាត្រូវប្រកួតជាមួយនឹងកុមារីដែលមកពីខេត្តកណ្ដាលគឺកុមារីកៅរតនាទេពីមកចាប់ដៃនេះមួយមក Yes Okay មិត្តភាពមិត្តភាពណាដូច្នេះកុមារីទាំងពីរដ៏គួរស្រឡាញ់គឺត្រូវប្រកួតជាមួយនឹងកុមារីដែលមកពីខេត្តកំពង់ស្ពឺសឿនសុធិរាโอเคเอาគ្នាមួយហាហាអោបគ្នាមួយហាថើបគ្នាមួយរាប់អានមិត្តភ័ក្តិ Are you ready? Yes ដូច្នោះការប្រកួតសូមចាប់ដើមរ៉ូរ៉ូរ៉ូមិនចាយទេ
អើអត់ភ្លេងសុំម្ដងទៀត1 2 3ហារារារមិនចាយទេហារារារមិនចាយទេអើមើលកាយវិការឯមើលមកឡើងប៉ិនប៉ិនគ្នាទាំងអស់មិនហើយបន្ទាប់ពីជ្រៀងចាប់អារម្មណ៍សុបាយចិត្តខ្លាំងមែនតើអូខេចុះច័ន្ទធីរ៉ាសុបាយចិត្តអឺចុះក៏ប្រមូលអារម្មណ៍ឆ្លើយទៅបើមិនហត់ទេ2ហត់ទេ2សុបាយចិត្តខ្លាំងសុបាយចិត្តខ្លាំងមើលសុបាយចិត្តក៏ធ្វើកាយវិការមិនអស់សុបាយចិត្តអារម្មណ៍មិនដែរអើមើលមកមកកាច់ចកេះមិនហ្នឹងសុបាយចិត្តឲ្យប្រមូលមួយមកហ៎1 2 3អូអរបបសบายចិត្តយ៉ាងណាខ្លះហើយបបលមួយមើខ្ញុំអរគុណអរគុណអូយដឹងថាប៉ាកែហើយអត់ភ័យមើលមកអត់ភ័យហ្មងអូខេតោះឥឡូវយើងស្ដាប់យោបល់ពីបាទខូឈ្មោះយើងវិញម្ដងណាមួយឥឡូវនេះសូមអញ្ជើញខូសវត្តផ្ដល់យោបល់ជូនអរគុណក្មួយទាំង3នាក់ដូចជាមានការសហការគ្នាល្អមែនតើយើងដូរពីកន្លែងជៀងមួយបដូរទៅកន្លែងជៀងមួយបានន័យថាយើងមានការចងចាំល្អអញ្ចឹងបានន័យថាស្មើនឹងយើងមានភាពឆ្លៀវវៃខ្ពស់ចា៎ទី2ចា៎ក្មួយជៀងទៅសំឡេងខ្លាំងចា៎ហើយធ្វើឲ្យដូចយើង action របស់យើងដូចសុបាយហើយធីរ៉ាសំឡេងក្មួយដូចយកចិត្តទុកដាក់នៅក្នុងការជ្រៀងហើយស្ដាប់មើលទៅហាក់ដូចជាយើងទទួលនៅភាពដែលជាម្ចាស់ការបានច្រើនចា៎អរគុណសុធារាចា៎សំឡេងឲ្យញ៉ាល់នឹងហ្នឹងហើយហើយរួចហើយកាយវិការដូចគ្នាទាំង3នាក់ហ្នឹងប៉ុន្តែសំឡេងពេលខ្លះយើងច្រៀងទៅយើងសប្បាយខ្លាំងពេកទៅយើងក៏ភ្លេច control ដូចគ្នាដែរចា៎មែនអត់ចា៎អរគុណនេះក៏សម្រាប់តែពូជា coach មួយទេសម្រាប់អ្វីដែលជាអ្នកសម្រាប់ធំនោះគឺមីងកញ្ញាប៉ុន្តែពូបើសិនជាឲ្យពូឆ្លាញ់វិញពូជួយចិត្តនៅក្នុងទាំង3នាក់ហ្នឹងជួយចិត្តដូចគ្នាប៉ុន្តែការជ្រើសរើសរបស់ពូហ្នឹងគេថាគេឲ្យជួយចិត្តតែមួយឯងណាអញ្ចឹងពូជួយចិត្តធីរ៉ាបាទធីរ៉ាដល់ទី2នឹងធីរ៉ាមួយណាបាទសឿនធីរ៉ាឬរឹងច័ន្ទធីរ៉ាច័ន្ទធីរ៉ាច័ន្ទធីរ៉ាអរគុណច្រើនឥឡូវខូឈ្នីសាយល់ឃើញយ៉ាងណាដែរជាមួយនឹងសមត្ថភាពប្អូនប្អូនទាំង3រូបចាអរគុណអរគុណបងទាំង3ហើយមានរូបរាងប្រហាក់ប្រហែលគ្នាទៅដល់ប្រសងគ្នាល្អហើយបទចម្រៀងជ្រៀងហ្នឹងគឺសំនឹងកាយវិការហ្មងចេះលេងកាយវិការចេះលេងទឹកមុខហើយនឹងការលើកដាក់សម្លេងហ្នឹងគឺមានភាពមញាក់មញាក់កំិចកំមើមទៅតាមហ្នឹងចាទី2ចាទី2បងអឺដោយលោកពូព្រះសម្បត្តិបាននិយាយមិញអញ្ចឹងថាបងបទចម្រៀងមួយហ្នឹងគឺបងបកស្រាយទៅដោយសប្បាយចាដោយរំភើបដោយមានទំនុកចិត្តខ្លួនឯងណាហើយអឺសំឡេងគឺខ្លាំងល្អចាស្រែកបានប៉ុន្តែនៅអត់ទាន់អាចទប់សំឡេងបានខ្លួនឯងណាអត់ទាន់បានទប់សំឡេងទេប្រហែលជាបងអូននៅក្មេងចានៅតូចអញ្ចឹងការប្រើប្រាស់សំឡេងហ្នឹងគឺអត់ទាន់បានល្អ 100% ទេប៉ុន្តែជារួមគឺបងអូនទាំងកាយវិការទាំងអីហ្នឹងគឺល្អហើយមានភាពក្លាហានឆ្លៀវវៃចាំធីរ៉ាចំពោះបងអូនគឺសំឡេងសតុនប៉ុន្តែចេះថែមភាពមញាក់មញាក់នៅក្នុងនឹងតាមអត្តន័យបទចម្រៀង
ត្រូវនឹងអត្តចរិតនឹងបាត់ចម្រៀងហើយច្រៀងទៅទាំងរំភើយអត់មានខ្វល់អត់មានភ័យអត់មានព្រួយអីតែម្ដងចាហើយចំណុចខ្វះខាតបើសម្រាប់បងសង្កថាអត់មានណាធីរាហើយសុធីរាចាសុធីរាគេហៅថាសំឡេងឆ្នាស់ណាចេញមកគឺឆ្នាស់តាមបាត់ចម្រៀងហ្មងបាត់ចម្រៀងទីថាញ៉ាក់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 អញ្ចឹងចិត្តឆែកហ្មងចាហើយគឺល្អចាឆែកដូចមីងអញ្ចឹងចាឆែកដូចមីងហ្នឹងពូនិយាយទេមីងស្លូតទេចាធីរាសំឡេងល្អណាហើយដូចលោកពូព្រះសវត្តបាននិយាយមិនអញ្ចឹងថាមានការយកចិត្តទុកដាក់នៅក្នុងហ្នឹងច្បាស់លាស់បងក៏ចូលចិត្តសំឡេងបងអូនណាជារួមទាំង3នាក់គឺធ្វើបានល្អណាចាបងសំសាដែរស្មោះណាបើសិនជាអារម្មណ៍របស់បងគឺបងពេញចិត្តសុធីរាចាអរគុណចាអត់តន់កំតន់អាតែពីកំតន់ពិបាកចិត្តណាអត់តន់ណាអត់តន់អូនៅចេះបងអត់តន់ណាហ្នឹងហើយតាមពិតទៅនេះខូចកញ្ញាប្រកាសជាបវាយមើលទៅផ្កាយផ្កាយទាំង3អញ្ចឹងណោះឥឡូវជិះមើលស្ដាប់មើលតើតើខូចកញ្ញាគាត់និយាយអីខ្លះពីការជ្រៀងរបស់មួយគួយណាគេឥឡូវនេះសុំជើញមកខូចកញ្ញាបោចបល់ខ្ញុំសុំផ្ដោយបល់តែខ្ញុំសុំអត់ជ្រើសរើសយកអ្នកទាំង3ទេពូពូពិបាករើសណាស់3អ្នកគាត់នេះគឺថាផ្ដាល់នៅភាពសុបាយរីករាយគ្រប់ពេលវេលានៃការហាត់សមគឺយកចិត្តទុកដាក់ហើយស្គាល់ពីសម្លេងខ្លួនឯងច្បាស់លាស់បើអត់ហឺបាននេះថាឲ្យទៅទាំង3ហ្មងទៅអញ្ចឹងចង់ឲ្យទៅទាំង3បងអាចអត់បាទចង់ឲ្យគាត់ជាប់ទាំង3អ្នកបានអត់បងនិយាយជាមួយកម្មវិធីគេទៅអត់ទេអត់ទេអត់ទេលក្ខខណ្ឌបាន11ស្ដាយដែរដល់បាន11ឯងចាសម្រាប់ខ្ញុំដែលជាខូចមួយរូបខ្ញុំរំភើបហើយរីករាយខ្លាំងណាស់ដែលមានកូនក្រុមដូចជាគាត់ទាំង3អ្នកចាចា The Voice Kid Cambodia ផ្ដល់នៅឱកាសដល់បងប្អូនកុមារកម្ពុជាទាំងអស់គ្នាហើយជាពិសេសអ្នកទាំង3ក៏មានភាពក្លាហានក្នុងការបង្ហាញនូវសមត្ថភាពដល់បងប្អូនទាំងអស់គ្នាដែលអង្គុយទស្សនានៅទីនេះក៏ដូចជានៅតាមគេហដ្ឋានហើយមិនដែលធ្វើឲ្យខ្ញុំខកចិត្តស្រឡាញ់ទាំង3នាក់ស្មើគ្នានៅក្នុងចិត្តនិងក្នុងបេះដូងរបស់ខ្ញុំចាខ្ញុំអត់ចង់បាត់បង់អ្នកណាម្នាក់កម្មវិធីតម្រូវឲ្យខ្ញុំត្រូវជ្រើសរើសបានតែម្នាក់អរគុណច្រើនខូចកញ្ញាឥឡូវនេះដល់វិនិច្ឆ័យសំខាន់ដែលត្រូវឲ្យខូចកញ្ញាធ្វើការសម្រេចចិត្តក្នុងចំណោមបងប្អូនតូចតូចដល់គួរឲ្យស្រឡាញ់ទាំង3រូបនេះមួយរូបណាដែលបន្តជាមួយនឹងខូចកញ្ញាទៅកាន់វគ្គ live show សូមធ្វើការសម្រេចចិត្តSoon.
ោកនឹងមិនណាអត់ទេពីលួងតែពីលួងមិត្តភក្តិយើងមើលថាអីទេយើងធ្លាក់ដូចគ្នាតាអូយក្មេងបកែរបស់មីងតោះឥឡូវមីងកញ្ញាមកបាទឥឡូវនិយាយមកមានអីមើលនិយាយប្រាប់មីងមើលប្រាប់ខោជាងមើលមើលខ្ញុំខោចិត្តណាស់ធីរ៉ាខំប្រឹងបន្តទៀតមួយបកែមិនមកបងតែដៃឲ្យខ្លាំងមែនតើចាំអរគុណបងមកបងខំលើកកម្លាំងចិត្តមកញ៉ាខ្ញុំអរគុណពួកបងបងដែលជួយតែដៃខ្ញុំមិញតែពីមានអីចង់និយាយទៅកាន់ខូចរបស់យើងជាពិសេសខូចកញ្ញាខ្ញុំចង់អរគុណគាត់ដែលបានបង្ហាត់បង្រៀនខ្ញុំហើយខ្ញុំអរគុណគាត់ដែលបានបង្ហាត់ខ្ញុំឲ្យធ្វើកាយវិការហើយនឹងខំអបពីសមត្ថភាពឥឡូវបន្ថែមមានអីចង់មើលលួងមិត្តភក្តិយើងដូចគ្នាលួងអីយំខ្លួនឯងដែរឥឡូវឲ្យមិនទឹកភ្នែកទម្លាបចូលវិញហ្នឹងតែពីបកែមកលួងមិត្តភក្តិប៉ុន្តែសុខចិត្តលាក់ទឹកភ្នែកខ្លួនឯងណោះខ្ញុំកុហកមីងណាព្រោះមីងមិញមីងឃើញទឹកភ្នែកណោះចា៎តែពីខ្លះហានបកែមែនតើអូខេអញ្ចឹងអរគុណណាក្មួយណាប៉ុន្តែនៅមានឱកាសម្ដងទៀតបើសិនមានសំណាងក្មួយបានទទួលការ save ពីបាខោរបស់យើងណាយើងនៅសល់ឱកាសមួយទៀតណាកុំអស់សង្ឃឹមអូខេស៊ូស៊ូ Yes គេផ្ដល់ហ่ะជាកម្លាំងចិត្តអរគុណបងបងដែលបានតែដៃឲ្យខ្ញុំខ្លះហានមែនតើសូមសរសើរបាទសូមផ្ដល់នៅកម្លាំងចិត្តសម្រាប់ក្មួយស្រីដ៏ខ្លាហាននៅពីរូបនេះបាទសង្ឃឹមណាខ្ញុំមានបន្តទៀតកុំអស់សង្ឃឹមណាចាំវិនាទីចុងក្រោយអូខេស៊ូស៊ូបកាយណាទី2លោកមិត្តភក្តិផងណាអូខេអរគុណទៅអរគុណអស់សាប់តើដល់កុមារីរិទ្ធចន្ទធារាមកពីរាជធានីភ្នំពេញនឹងទៅទទួលបានឱកាសសម្រាប់វគ្គ Live Show ដោយឡែកសុធារានិងទេពីរងចាំឱកាសជាលើកទី2ពីខោចរបស់ពួកគេចាំមើលនរណាដែលខោជ្រើសរើសសម្រាប់វគ្គ Live Show The Voice Kid Cambodia វគ្គ The Battle សប្តាហ៍ទី2